ថ្លើមខ្ញុំមានជាតិពុលហើយគ្រើមបងអូននឹងឆ្ងល់ដែរថាពីមុនមកដំណាក់កាលបងដល់ប៉ុណ្ណឹងដល់ពេលឥឡូវជួសឈាមទៅវាឃើញដូចថាវាអស់ហ่ะ តែឥឡូវស្អាតហ្មងដល់ហ្មង ស្អាតបងអូនថាជាហ្នឹងណាថាអូនអូនឯងឲ្យលំអិតឲ្យខ្លាំងមែនទែនណា ឆែកស្អាតហ្មង ហ្នឹងណាចា អត់កុហកឯណាបង ចាអត់កុហកទេបានហូបថ្នាំលីវ៉ាឡេនចាពិតជាជាមែន បាទជំរាបសួរបង ចាជំរាបកូន បងមានឈ្មោះអីដែរបង ខ្ញុំឈ្មោះច័ន្ទវុនណាកូន អាយុប៉ុន្មានហើយបង ខ្សែជាងហ្នឹងណាកូន ខ្សែជាង ចា បងនៅម្ដុំនេះគេហៅភូមិអីឃុំអីស្រុកអីដែរបងនេះ កាពាំងកាពើឃុំតខោតខេត្តកំពង់ឆ្នាំងណាកូន បាទបាទហ្នឹងហើយខ្ញុំសួរសុខទុក្ខបងអានេះចង់ដឹងពីបញ្ហាអាការៈរបស់បងមុននឹងបងប្រើប្រាស់ផលិតផល Liva Balance នេះតើបងមានបញ្ហាសុខភាព ថ្លើមខ្ញុំមានជាតិពុលហើយគ្រើម ការៈហ្នឹងវាធ្វើទុកកន្លងមកបានន័យថាដែលវាធ្វើឲ្យបងទៅទិញថ្នាំវាលេបហើយមិនចេះតាមជាដាច់ហ្នឹងវាចេះធ្វើទុកបងជាប្រចាំថ្ងៃធ្វើទុកបែបណាខ្លះហើយរយៈពេលប្រហែលខែធ្វើទុកមក យូរដែរលោកគ្រូប្រហែលជាពាក់កណ្ដាលឆ្នាំអីដែរហ្នឹងណា5ខែ6ខែអីដែរលោកគ្រូចេះតែវាចេះតែកើនឡើងវាមិនធូរសោះណាទុកប្រចាំថ្ងៃងាកកោសខ្យល់ងាកកោសខ្យល់3 4ថ្ងៃហ្នឹងកោសខ្យល់3 4ថ្ងៃកោសខ្យល់ហើយលោកគ្រូគ្រុនអញ្ចឹងទៅណា អឺគ្រុនហើយ ហ្នឹងហើយចេះតែទៅជាគ្រុនទៅជាអីចឹងទៅសម្រាប់អត់លក់ហ៎លោកគ្រូសម្រាប់អត់លក់ទេដល់ពេលខ្ញុំបានហូបថ្នាំលីវ៉ាឡេនហ្នឹងទៅមានកម្លាំងហើយក៏បានសម្រានបានលក់បន្តិចចឹងណាលោកគ្រូពីមុនមកខ្ញុំដេកអត់បានទេ ឃើញឃើញតាមរយៈណា ឃើញតាម Facebook ប្តីខ្ញុំបើកមើលហ្នឹងទៅក៏សម្រេចចិត្តមុនដំបូងអត់ទាន់សម្រេចចិត្តទេ តាមដានរយៈ សិ ពេលមក អស់រយៈពេលប្រហែលជា2សប្តាហ៍ទម្រាំនឹងសម្រេចចិត្តដោយសារអីវាខ្វះថវិកាផងលោកគ្រូ បាទដំបូងទិញប្រហែលកំប៉ុងមកមក ពីរកំប៉ុង ហើយបងយកមកប្រើបានប្រហែលថ្ងៃដឹងធូរ ប្រហែលជាមួយកំប៉ុង បាទ អាចនឹងដឹងតិចតិចប៉ុន្តែមិនដឹងខ្លាំងទេលោកគ្រូ បាទ ដឹងតាមដូចថាតាមយើងលេបតាមដាប់ដោយដែលលោកគ្រូដាក់ឲ្យលេបហ្នឹង បាទ ចាដឹងតាមដំណើរដំណើរហ្នឹងទៅដូចថាជំងឺយើងដូចថា តិច កាត់បន្ថយដងតិចដងតិចដងតិចវាកាត់បន្ថយតាកនឹងកោសខ្យល់ហ្នឹងបណ្ដោយលោកគ្រូ អាលែងក៏ខ្យល់លែងអីចឹងទៅ ចាលែងឥឡូវខ្ញុំលេបថ្នាំហ្នឹងមកអស់រយៈជា6ខែហ្នឹងខ្ញុំអត់ដែរកោសខ្យល់ទេសួរកូនខ្ញុំសួរប្តីខ្ញុំហើយខ្ញុំបានគេងក៏បានលក់បន្តិចដែរលោកគ្រូ អាការៈគ្រុនអីអាសា គ្រុនដូចក្តៅខ្លួនដូចជាក្តៅខ្លួនល្ងឺល្ងាព្រឺយ៉ាងណាលោកគ្រូ ហ្នឹងហើយថា ដូចថាគ្រុនឲ្យដុនដាបមិនជាគ្រុនដុនដាបខ្លាំងទេ តិចតួចតិចតួច ចាតិចតួចតិចតួចតិចតួចហ្នឹងតើហើយធ្វើការធ្វើបានតិចតួចហ្នឹងហត់ណា បាទ តែឥឡូវអត់ទេធម្មតាដូចថាខ្ញុំនៅពីវ័យក្មេងអញ្ចឹងណា បាទ ធ្វើការរាល់ថ្ងៃហ្នឹង អញ្ចឹងបានន័យថាបងប្រើអស់មកកំប៉ុងមកដឹងអាការៈកាត់បន្ថយ ចា ទៅ កាត់បន្ថយដងតិចដងតិចដល់ពេលចូលដល់ឈានដល់ដំណាក់កាលកំប៉ុងទី2ខ្ញុំថយកាន់តែខ្លាំងអញ្ចឹងក៏ខ្ញុំអត់មានថយទៅណាទៀតទេ ហើយក្រោយពីបងបានធូរអាការៈអញ្ចឹងហើយបងមានទៅឆែកជាមួយពេទ្យម្ដងទៀតទេ ហ្នឹងទៅ ថាបង ឆែកដំណាក់កាលចុងក្រោយហ្នឹងប្អូនហ្នឹងថាជា ឆែកចុងក្រោយ ចា ជាមួយពេទ្យ ចុងក្រោយចុងក្រោយហើយបានតម្លាក់ថ្នាំមួយឈុតចុងក្រោយហ្នឹងទៀត បានន័យថាអាហ្នឹងលទ្ធផលពីចុងក្រោយពីពេទ្យមកថាជាហ្មងហ្មង ចាថាជាអត់មានចិត្តពុលចិត្តអីទេមានគ្រើមអីទៀត ពេទ្យ ទេ នឹងឆ្ងល់ហ៎គាត់ដល់ឆ្ងល់ក៏សួរ ឆ្ងល់ដែរឆ្ងល់ដែរប្អូនហ្នឹងឆ្ងល់ដែរថាពីមុនមកដំណាក់កាលបងដល់ប៉ុណ្ណឹងដល់ពេលឥឡូវជួសឈាមទៅវាឃើញដូចថាវាអស់ហ่ะ តែឥឡូវស្អាតហ្មងដល់ហ្មង ស្អាតប្អូនថាជាហើយ បានន័យថាថ្លើមរបស់បងនេះអាការៈជាតិពុលក្នុងថ្លើមនិងនឹងថ្លើមគ្រើមរបស់បងនេះបងប្រើតែផលិតផលលីវ៉ាមួយមុខហ្នឹងទេ ចាប្រើតែប៉ុណ្ណឹងលោក ឥឡូវលទ្ធផលចេញមកជាស្អាតហ្មង ចាថាជាប្អូនថាជាខ្ញុំថាអូនអូនឯងឲ្យលំអិតឲ្យខ្លាំងមែនទែនណា ឆែកស្អាតហ្មង ហ្នឹងណាចា អត់កុហកឯណាបង ចាអត់កុហកទេចាពិតជាជាមែន ខ្ញុំអត់កុហកទេហើយក៏បងអត់បានជួលខ្ញុំឲ្យនិយាយអីដែរព្រោះខ្ញុំបានជាមែនអញ្ចឹង ជួយ ក៏ ផ្ដាំផ្ញើបន្តិចទៅបងប្អូនដែលគាត់មានអាការៈ ចាហ្នឹងហើយខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនដែលមានជំងឺដូចថាជាតិពុលក្នុងថ្លើមក្រិនថ្លើមថ្លើមប្រភេទ B ប្រភេទ C អីហ្នឹងមកនេះជាផលិតផលលីវ៉ាឡេនទៅហើយក៏មិនខុសបំណងដែរជាពិតៗណា